បាទសលមនកាយគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែក៏ដូចជាបងប្អូនទាំងអស់គ្នាដែលនិយមចូលចិត្តលេងនៅឆ្នោតវៀតណាមក៏ដូចជាតាមដាននៃការអនុប្រឆ្នោតវៀតណាមប្រចាំថ្ងៃនៅលើ Channel មាសលៀបឆ្នោតយួនរបស់ Admin ណាចឹងថ្ងៃនេះដែរមកចែកជូននៅតម្រុយសម្រាប់ពុកម៉ែបងប្អូនអាចយកទៅផ្សងសំណាងបានសម្រាប់ថ្ងៃទី15ខែ3 2026ណាបាទអញ្ចឹងកាលពីម្សិលមិញ Admin អត់បានដាក់តម្រុយជូនទៅដល់ពុកម៉ែបងប្អូនទេណាដោយ admin មានបញ្ហាសុខភាពលើពងកណាចឹងថ្ងៃនេះព្យាយាមណារៀងធូរស្បើយព្យាយាមមកដាក់នៅតម្រុយជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទចឹងកុំឲ្យខាតពេលវេលាយូរយើងចូលទៅកាន់តម្រុយតែម្ដងចឹងសម្រាប់តម្រុយ admin ឲ្យពីរលេខគឺ4គ្រាប់គឺ43 48 71សម្រាប់43 71ពុកម៉ែបងប្អូនយើងកុំភ្លេចណាលេងចុះម្លេចឡើងម្លេចទៅណាចុះម្លេចឡើងម្លេចហើយសម្រាប់4882គឺពុកម៉ែបងប្អូនលេងគុណត្រឡប់ណាគុណត្រឡប់និង3លេខណា3លេខគឺ admin ឲ្យ382គុណនិង471គុណបាទនិងចុងក្រោយគឺខ្ទង់អស់ណាខ្ទង់អស់គឺ admin ឲ្យអស់ខ្ទង់7ហើយនិងអស់ខ្ទង់40ណាអស់ខ្ទង់7អស់ខ្ទង់40បើសិនជាពុកម៉ែបងប្អូនឃើញនៅតម្រូវដែល admin បានដាក់ជូនហើយណាអាចយកទៅផ្សងបានណាតាមការស្រឡាញ់ចូលចិត្តចង់ដាក់មួយណាក៏បានដែរដែលគ្មានការបកាត់បខំណាអត់បកាត់បខំពុកម៉ែបងប្អូនយើងទេបាទអញ្ចឹងសម្រាប់តម្រុយពីរលេខពុកម៉ែបងប្អូនអាចយកគុណត្រឡប់ទាំងអស់ក៏បានឬក៏ដាក់តាម admin ណាណាអឺ43 4371ចុះមួយលេខឡើងមួយលេខហើយ4882គុណត្រឡប់បាទហើយនេះ3លេខបើសិនជាពុកម៉ែបងប្អូនយកទៅផ្សងសំណាងយកទៅគឺគុណត្រឡប់ផងបាទយើងអត់គុណត្រឡប់មិនងាយបានចូលទេបាទអញ្ចឹងសារៈលេខអស់គឺតាមចិត្តស្រឡាញ់ចង់អស់ខ្ទង់ខ្សែខ្ទង់ខ្សែចង់អស់ខ្ទង់ចិត្តខ្ទង់ចិត្តណាបាទអញ្ចឹង admin ឲ្យតម្រុយពុកម៉ែបងប្អូនប៉ុណ្ណឹងសង្ឃឹមតែពុកម៉ែបងប្អូនណាបានយកទៅផ្សងសំណាងឲ្យបានចូលត្រូវទាំងអស់គ្នាអញ្ចឹង admin ជូនពរពុកម៉ែបងប្អូនឲ្យបានចូលត្រូវត្រូវទាំងអស់គ្នាក៏ដូចជាជូនពរពុកម៉ែបងប្អូនរកទទួលទានមានបានទៅណាមកណាទីចិត្តទីឆ្ងាយឲ្យជួបតែសេចក្តីសុខណាទាំងអស់គ្នាបាទពិសេសយកលេខទៅផ្សងសំណាងគឺត្រូវគ្រប់វេនណាពិសេសគឺត្រូវគ្រប់វេនបាទបាទរកការអត្ថាធិប្បាយនៅតម្រុយរបស់ admin មានការលើសលួសឆ្កុំឆ្គងត្រង់ណាក៏សូមពុកម៉ែបងប្អូនណាមេត្តាខន្តីអភ័យទោសផងពិសេសទៅលើសំឡេងណាសំឡេងគឺពិបាកស្ដាប់មែនតែតែ admin ព្យាយាមណាព្យាយាមបាទអញ្ចឹង admin អរគុណទៅដល់ពុកម៉ែបងប្អូនដែលតែងគ្រប់គ្រងណាហើយកុំភ្លេចណានៅតែគ្រប់គ្រងក៏ដូចជាចុច like ចុច share នៅលើ channel របស់ admin ម្នាក់មួយម្នាក់មួយផងបាទចឹង admin សូមគោរពលាពុកម៉ែបងប្អូនទៅប៉ុណ្ណេះយើងជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតបាទសូមអរគុណ។